រ៉ូមជំពូក15ចំពោះយើងដែលមានជំនឿមាំមួនយើងមានភារកិច្ចជួយអ្នកដែលមានជំនឿទន់ខ្សោយគឺមិនត្រូវធ្វើអ្វីតាមតែខ្លួនឯងពេញចិត្តនោះឡើយយើងម្នាក់ម្នាក់តោងតែខំធ្វើឲ្យអ្នកដទៃពេញចិត្តដើម្បីជាប្រយោជន៍ល្អដល់គេនិងជួយគេឲ្យចម្រើនឡើងត្បិតព្រះគ្រីស្ទពុំបានស្វែងរកអ្វីដែលធ្វើឲ្យគាប់ព្រះហឫទ័យរបស់ព្រះអង្គផ្ទាល់នោះឡើយផ្ទុយទៅវិញមានចែងទុកមកថាពាក្យថ្មាសតេឌីរបស់អស់អ្នកដែលតេឌីព្រះអង្គបានធ្លាក់មកលើទូលបង្គំអ្វីអ្វីដែលមានចែងទុកពីមុនមកគឺចែងទុកសម្រាប់អប់រំយើងដោយគម្ពីរជួយសម្រាលទុកយើងនិងឲ្យយើងចេះស៊ូទ្រាំយើងមានសេចក្តីសង្ឃឹមសូមព្រះជាម្ចាស់ដែលជួយសម្រាលទុកនិងជួយឲ្យចេះស៊ូទ្រាំប្រោះប្រទានឲ្យបងប្អូនរួមគ្នាមានចិត្តគំនិតតែមួយស្របតាមព្រះគ្រីស្ទយេស៊ូវដើម្បីឲ្យបងប្អូនមានចិត្តថ្លើមតែមួយមានសំឡេងតែមួយលើកដំកើងស្រីរុងរឿងព្រះជាម្ចាស់ជាព្រះបិតារបស់ព្រះយេស៊ូវគ្រីស្ទជាអម្ចាស់នៃយើងដូច្នេះត្រូវទទួលគ្នាទៅវិញទៅមកដោយរាក់ទាក់ឲ្យបានដោយព្រះគ្រីស្ទទទួលបងប្អូនដែរដើម្បីលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ខ្ញុំសូមជម្រាបបងប្អូនថាព្រះគ្រីស្ទបានមកធ្វើជាអ្នកបម្រើរបស់សាសដែលកាត់ស្បែកដើម្បីសម្រេចតាមព្រះបន្ទូលដែលព្រះជាម្ចាស់បានសន្យាចំពោះបុព្វបុរសនិងសម្ដែងព្រះហឫទ័យសច្ចៈរបស់ព្រះអង្គរីឯសាសដតីវិញគេលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ដោយព្រះអង្គសម្ដែងព្រះហឫទ័យមេត្តាករុណាដល់គេដោយមានចែងទុកមកថាហេតុនេះហើយបានជាទូបង្គំប្រកាសទទួលស្គាល់ព្រះអង្គក្នុងចំណោមជាតិសាសន៍នានាឲ្យទូបង្គំនឹងច្រៀងលើកតម្កើងព្រះកិត្តិនាមរបស់ព្រះអង្គមានចែងទៀតថាជាតិសាសន៍ទាំងឡាយអើយចូលមានអំណរជាមួយប្រជារាស្ត្ររបស់ព្រះអង្គទៅហើយមានចែងទៀតថាជាតិសាសន៍ទាំងឡាយអើយចូលកោតសរសើរព្រះអង្គម្ចាស់ត្រូវឲ្យប្រជារាស្ត្រផងទាំងពួងច្រៀងសរសើរព្រះអង្គព្យាការីអេសាយក៏មានប្រសាសន៍ថាពូជរបស់លោកអេសាយនឹងមកដល់ព្រះអង្គនឹងក្រោកឡើងដើម្បីដឹកនាំជាតិសាសន៍នានាឲ្យជាតិសាសន៍ទាំងនោះនឹងសង្ឃឹមលើព្រះអង្គសូមព្រះជាម្ចាស់ជាប្រភពនៃសេចក្តីសង្ឃឹមប្រោះបងប្អូនដែលមានជំនឿឲ្យបានពោពេញដោយអំណរនិងសេចក្តីសុខសាន្តគ្រប់ប្រការដើម្បីឲ្យបងប្អូនមានសង្ឃឹមយ៉ាងបរិបូរណ៍ហូរហៀរដោយឫទ្ធានុភាពរបស់ព្រះវិញ្ញាណដ៏វិសុទ្ធបងប្អូនអើយខ្ញុំជឿជាក់ថាបងប្អូនមានចិត្តសប្បុរសណាស់ហើយក៏មានចំណេះជ្រៅជ្រះនិងមានសមត្ថភាពអាចទូនមានគ្នាទៅវិញទៅមកបានថែមទៀតផងក៏ប៉ុន្តែនៅត្រង់ចំណុចខ្លះខ្ញុំសរសេរមករំលឹកដាស់តឿនបងប្អូនយ៉ាងធ្ងន់ធ្ងរបន្តិចដោយសំអាងលើមុខងារដែលព្រះជាម្ចាស់ប្រោះប្រទានមកខ្ញុំឲ្យបម្រើព្រះគ្រីស្ទយេស៊ូវសម្រាប់សាសន៍ដតីខ្ញុំប្រកាសដំណឹងល្អរបស់ព្រះជាម្ចាស់ជាមុខងារមួយដ៏ពិសិដ្ឋដើម្បីនាំសាសន៍ដតីមកថ្វាយខ្លួនទុកជាដង្វាយដែលគាប់ព្រះហឫទ័យព្រះអង្គនិងជាដង្វាយដែលព្រះវិញ្ញាណដ៏វិសុទ្ធប្រោះឲ្យបានវិសុទ្ធដោយហេតុនេះខ្ញុំបានខ្ពស់មុខដោយរួមជាមួយព្រះគ្រីស្ទយេស៊ូវចំពោះកិច្ចការដែលខ្ញុំបានធ្វើថ្វាយព្រះជាម្ចាស់ត្បិតខ្ញុំមិនហ៊ានលើកយកអ្វីផ្សេងមកនិយាយ
ក្រៅពីការដែលព្រះគ្រីស្ទបានធ្វើតាមរយៈខ្ញុំទោះបីតាមពាក្យសម្ដីក្តីឬតាមកិច្ចការក្តីដើម្បីនាំសាសដតីឲ្យមកស្ដាប់បង្គាប់ព្រះជាម្ចាស់នោះឡើយព្រះអង្គសម្ដែងឫទ្ធានុភាពនៃទីសម្គាល់និងឫទ្ធិបដិហាព្រះអង្គសម្ដែងឫទ្ធានុភាពរបស់ព្រះវិញ្ញាណដូច្នេះខ្ញុំបានផ្សព្វផ្សាយដំណឹងល្អរបស់ព្រះគ្រីស្ទសពគ្រប់នៅគ្រប់ទីកន្លែងចាប់តាំងពីក្រុងយេរូសាឡិមរហូតទៅដល់តំបន់អ៊ីលីរីកុនក៏ប៉ុន្តែខ្ញុំបានតាំងចិត្តប្រកាសដំណឹងល្អតែនៅកន្លែងណាដែលគេមិនទាន់ឮព្រះនាមព្រះគ្រីស្ទនៅឡើយដើម្បីជៀសវាងសង់ពីលើគ្រឹះដែលអ្នកផ្សេងបានចាក់រួចមកហើយគឺឲ្យបានស្របតាមសេចក្តីដែលមានចែងទុកមកថាអស់អ្នកដែលមិនទាន់បានទទួលដំណឹងអំពីព្រះអង្គមកជាឃើញហើយអស់អ្នកដែលមិនទាន់បានឮមកជាបានយល់ការនេះហើយដែលធ្វើឲ្យខ្ញុំខកខានជាច្រើនដងមិនបានមកសួរសុខទុក្ខបងប្អូនប៉ុន្តែឥឡូវកិច្ចការរបស់ខ្ញុំក្នុងភូមិភាគទាំងនេះចប់សពគ្រប់ហើយម្យ៉ាងទៀតតាំងពីយូរឆ្នាំមកហើយខ្ញុំមានបំណងមកសួរសុខទុក្ខបងប្អូនជាខ្លាំងនៅពេលណាខ្ញុំទៅស្រុកអេស្ប៉ាញខ្ញុំសង្ឃឹមថានឹងបានឈៀងចូលមកជួបបងប្អូនដើម្បីឲ្យបងប្អូនជួយខ្ញុំបន្តដំណើរទៅស្រុកនោះក្រោយពីខ្ញុំបានសប្បាយចិត្តស្នាក់នៅជាមួយបងប្អូនបន្តិចមកប៉ុន្តែពេលនេះខ្ញុំធ្វើដំណើរទៅក្រុងយេរូសាឡិមដើម្បីបំរើប្រជាជនដ៏វិសុទ្ធត្បិតបងប្អូននៅស្រុកម៉ាសេដូននិងស្រុកអាខៃបានមូលមតិគ្នាចូលប្រាក់ទៅជួយបងប្អូនក្រីក្រក្នុងចំណោមប្រជាជនដ៏វិសុទ្ធនៅក្រុងយេរូសាឡិមបងប្អូនទាំងនោះបានសម្រេចចិត្តដូច្នេះព្រោះគេមានចំពាក់បំណុលម្យ៉ាងគឺបងប្អូនសាសដតីបានទទួលសម្បត្តិខាងវិញ្ញាណរួមជាមួយសាសយូដាយ៉ាងណាគេក៏ត្រូវយកសម្បត្តិខាងលោកីទៅជួយសាសយូដាយ៉ាងនោះដែរពេលណាខ្ញុំបំពេញកិច្ចការនេះចប់គឺប្រគល់ប្រាក់ដែលប្រមូលបានទៅឲ្យគេជាផ្លូវការរួចរាល់ហើយខ្ញុំនឹងចេញដំណើរទៅស្រុកអេស្ប៉ាញដោយឈៀងចូលមកសួរសុខទុក្ខបងប្អូនខ្ញុំដឹងថាពេលខ្ញុំមករកបងប្អូននោះខ្ញុំមានទាំងប្រពរគ្រប់យ៉ាងរបស់ព្រះគ្រីស្ទមកជាមួយផងបងប្អូនអើយខ្ញុំសូមដាស់តឿនបងប្អូនក្នុងនាមព្រះយេស៊ូវគ្រីស្ទជាអម្ចាស់នៃយើងនិងដោយសេចក្តីស្រឡាញ់ដែលមកពីព្រះវិញ្ញាណថាសូមតយុទ្ធជាមួយខ្ញុំដោយទូលអង្វរព្រះជាម្ចាស់ឲ្យខ្ញុំផងដើម្បីឲ្យខ្ញុំរួចផុតពីកណ្ដាប់ដៃរបស់អ្នកស្រុកយូដាដែលមិនជឿនិងដើម្បីឲ្យប្រជាជនដ៏វិសុទ្ធនៅក្រុងយេរូសាឡិមបានទទួលជំនួយដែលខ្ញុំនាំយកទៅនោះដោយអំណរដូច្នេះខ្ញុំនឹងមកដល់បងប្អូនទាំងសប្បាយចិត្តហើយប្រសិនបើព្រះជាម្ចាស់សពព្រះហឫទ័យខ្ញុំនឹងសម្រាកនៅជាមួយបងប្អូនសូមព្រះជាម្ចាស់ជាប្រភពនៃសេចក្តីសុខសាន្តគង់ជាមួយបងប្អូនទាំងអស់គ្នាអាមែន